เอ็ดองจาเมฆคือจันตรีบางชัดเตียบชยดโจจับหอกกัดตือเตียงปรำใบยุบทั้งไงองกีดับปรำกัดขายปิงบอรมัยเทวบนบอรัยกุมรูปทั้งไงโจจาผู้โตองเวรียนบงคุลยิงดอลกำปุ่นชรดองอาจมดจับอัดกบบมูฮานุโกผู้จีชีมสร้องรุมดอกจีไอ้ปนครูปนวงสังกราชตมโพสาโตลบไปปิงโลกาហើយពុកម៉ែសុំកូនត្រឡប់ទៅផ្ទះវិញដើម្បីទៅគិតគូសាជាថ្មីយ៉ាងណាយ៉ាងណាចាំពុកហើយនឹងម៉ែផ្ដាល់ដំណឹងមកកូនតើបានទេកូនអញ្ចឹងក៏បានដែរម៉ែតែកូនសុំប្អូនសំហឹងនៅជាមួយកូនណាម៉ែណាអញ្ចឹងក៏បានដែរចាំម៉ែឲ្យសំហឹងនៅជាមួយកូនគ្រាន់បានជាគ្នាកូនមើលប្អូនផងណាកូនចាំម៉ែชยดโจจับหอกกัดตือเตียงปรำใบยุบทั้งไงองกีดับปรำกัดขายปิงโบรมัยเทวบนบอรัยกุมรูปทั้งไงโจจาผู้โตองเวรียนบงคุลยิงดอลกำปุ่นชรดអាចមកចាប់អត់ក្បត់មកហាណូកូអូជីឈាមស្រស់រំដោះជីឲ្យពុតគ្រូពុតវងសង្គ្រាចតំពោសាតលបីពេញលោកាពេញបូរមីស្មោះស្ម័គ្រភក្តីបូជាដើម្បីជាតិសង្សារលះបង់កាយចិត្តជីវិតប្រះប្រង់គ្រួសារប្រាំពីរមេក្រាវាយខ្មាំងរើសឆារំដោះប្រជាជាតិពីពុំទេវតាចូលជួយខែមរាស្ដាររូបពីកម្មវេទនីអំពីវត្តជឿនលឿនរុងរឿងសន្តិភាពមីគីពុតលើមេឃីចន្ទ្រាពេញវងត្រចង់
pinh bố mây Smo smân phép đầy bố chia đam bầy chiết sáng sáng Lên bóng cái chân Chỉ vẫn bạc bọn cổ xa ខែមរាស្ដាររត់ពីកម្មវេទនីពីវត្តជឿនលឿនរុងរឿងសន្តិភាពមីគីពុតលើមេឃីចន្ទ្រាពេញវងត្រចងដូចលើមេឃីចន្ទ្រារះពេញចាមេឃីចន្ទ្រាបាំងឆ័ត្រទេពជយុទ្ធចោចាប់ហោះកាត់ទឹះទាំង8យប់ថ្ងៃអង្គារ15កើតខែពេញបូរមីទេវបុត្របរិយគុំរូបថ្ងៃចោចាពូតោអង្គរៀងបង្គុលយាងដល់កំពុញច្រត់អង្គអាចមុតចប់ឥតក្បត់មោហានុគោអូជាឈាមស្រស់រំដោះជាឲ្យពុតគ្រូពុតវងសង្ករាចទំពោសាតលបីពេញលោកាហេក្តីបូជាដើម្បីជាតិសង្សារលះបង់កាយចិត្តជីវិតប្រះប្រង់គ្រួសារប្រាំពីរមេក្រាវាយខ្មាំងឫស្សារំដោះប្រជាអង្គលោរមៀតសជាតិពីពុំទេវតាជួយខែមរាស្ដាររត់ពីកម្មវេទនីអង្គពីវត្តជឿនលឿនរុងរឿងសន្តិភាពមីគីពុតលើមេឃីចន្ទ្រាពេញវងត្រចងក្តីបូជាដើម្បីជាតិសង្សារ